ក្រុមហ៊ុនផ្លូវរថយន្តនៅប្រទេសចិនធ្លាក់ចុះនៅរយៈពេល9ខែមកនេះ ក្រុមហ៊ុនផលិតរថយន្តរបស់ប្រទេសអាល្លឺម៉ង់នៅថ្ងៃទី11ខែតុលាបានបង្ហាញពីការធ្លាក់ចុះនៃការលក់រថយន្តរបស់ខ្លួនចំនួន 25%ផ្សេងទៀតរួមមានBMW, Mercedes ដែលមានការធ្លាក់ចុះដូចគ្នានេះបើតាមការចាប់ផ្សាយពីសារព័ត៌មានធំៗជាច្រើនរយៈពេលប្រមូលខែពោលពីខែមករាដល់ខែកញ្ញានៅទីផ្សារប្រទេសចិនក្រុមហ៊ុនផលបានចែកចាយរថយន្តរបស់ខ្លួនបានចំនួនជាង 27,000 គ្រឿងធ្លាក់ចុះ1%ហើយបរិបត្រត្រឹមតែការលក់ក្នុងប្រទេសអាល្លឺម៉ង់តែមួយនោះគឺមានចំនួន 7,500 គ្រឿងកើនឡើង 8% ដែលឡែកបើសរុបនៃការលក់ទូទាំងពិភពលោកនៅរយៈពេល2ខែមករាដល់ខែកញ្ញាឆ្នាំ2021ក្រុមហ៊ុនផលិតរថយន្តខ្នាតយក្សរបស់អាល្លឺម៉ង់មួយនេះបានចែកចាយរថយន្តជាង 22,600 គ្រឿងដែលធ្លាក់ចុះ7%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023គួរដឹងថាចិនជាទីផ្សាររថយន្តធំបំផុតមួយនៅលើពិភពលោកផង
្នុងវិបត្តិអចិន្ត្រៃយ៍ក្នុងប្រទេស។